អតិថិជនថ្មីថ្មីដែលចង់ងាកមកប្រើជាមួយនឹងលេយ៉ាសាកាគាត់មានសំណួរចោទសួរថាអញ្ចេះបងលេយ៉ាសាកាហ្នឹងប្រើយូរទៅស្បែកខូចស្ដើងសរសៃក្រហមអីដែរអត់បើសិនជា admin និយាយថាប្រើយូរទៅស្បែកកាន់តែសបែបក្រាស់ក្រាស់អត់ខូចស្បែកអត់ស្ដើងស្បែកប្រកាសជាបងអូនគិតថាអ្នកលក់និយាយតែចឹងឯងអួតតែពីផលិតផលខ្លួនឯងតែឥឡូវ admin ឲ្យមកមើលជាមួយនឹង feedback អ្នកប្រើប្រាស់កាន់ឆ្នាំខ្លួនឯងផ្ទាល់ផ្ទាល់ណាស្បែកអតិថិជនមួយនេះគឺគាត់ប្រើជាលក្ខណៈឈុតធំតែម្ដងមានទាំង scrub លេប្រេងជាមួយនឹងវីតាមីន spa ហើយគាត់នេះប្រើចូលកាន់ឆ្នាំឯណាបងអូនមិនមែនទៅតែប្រើមួយកំប៉ុងពីរកំប៉ុងឯណាប្រើមកកាន់ឆ្នាំហើយហើយមើលទម្រង់ស្បែកគាត់បានគឺសម៉ត់សបែបក្រាស់ក្រាស់តែម្ដងអត់ចាំបាច់ព្រួយបារម្ភខ្លាចប្រើយូរទៅស្ដើងស្បែកឬមួយក៏ខូចស្បែកអីនោះទេបងអូនក៏ព្រោះតែសាច់លេយ៉ាសាកាគឺសម្បូរទៅដោយមេវីតាមីនល្អល្អដែលជួយទៅចិញ្ចឹមបំប៉នស្បែកឲ្យសម៉ត់ថ្លាចេញពីខាងក្នុងសបែបក្រាស់ក្រាស់មានសុខភាពល្អសដោយសុវត្ថិភាពប្រើប្រាស់ដោយទំនុកចិត្តតែម្ដងហើយផលិតផលណាល្អមិនល្អបងអូនគួរតែសង្កេតមើលទៅលើ feedback របស់អតិថិជនប្រើប្រាស់ជាមួយនឹងផលិតផលមួយហ្នឹងទាំង credit ម្ចាស់ brand ទាំង credit ផលិតផលជាមួយនឹង feedback របស់អតិថិជនផ្ទាល់ផ្ទាល់គឺពិតជាសំខាន់ខ្លាំងណាស់ហើយបើសិនជាបងអូនចង់ប្រើប្រាស់លេយ៉ាសាកាឲ្យកាន់តែឆាប់ឃើញផលស្បែកកាន់តែបុកសលឿនប្រញាប់ចូលរួមកម្មវិធីឬមួយក៏ចង់បំបុកស្បែកឲ្យកាន់តែសលឿនខ្លាំង recommend ឲ្យបងអូនប្រើប្រាស់ជាឈុតធំបែបនេះតែម្ដងទៅឆាប់ទទួលបានផលលឿនទទួលបានស្បែកសលឿនខ្លាំងសដោយសុវត្ថិភាពតែម្ដង។